กัมพูชีสำหรับปีสัปดาห์ดาวเปได้กรมจุลจิตกัมพูชีโปรโมทดมเฮยสปอนกีฬาบาตรกัมพูชีบานประกาศชิพลกาสำหรับบัญชีชมูกีฬาก่อเตียงภัยใบรูปหนึ่งโจรวมการประกวดเชงโดยจีวักฮัตสำหรับเตรียมคล้วนการประกวดฟีฟาซีรีได้ทั่วลางในอาราบีซาอุดิตโดยกรมจุลจิตกัมพูชีเตรียมจูประกวดจีมวยหนึ่งกรมจุลจิตกินเนเอกวาเดอร์មកពីទ្វីបអាហ្វ្រិកនិងក្រុមជម្រើសជាតិហ្គីយ៉ានដែលមកពីអាមេរិកខាងត្បូងការប្រកួតនោះនឹងត្រូវធ្វើឡើងនៅថ្ងៃទី22ដល់ថ្ងៃទី26មីនាឆ្នាំ2024ខាងមុខនេះហើយយើងមានពេលក្នុងការវឹកហាត់ជុំគ្នារយៈពេលមួយសប្តាហ៍ដែរមុននឹងធ្វើការហោះហើរទៅកាន់អារ៉ាប៊ីសាអូឌីតចំណែកឯបញ្ជីឈ្មោះជាផ្លូវការរបស់ក្រុមជម្រើសជាតិកម្ពុជាក៏ចេញហើយកីឡាករទាំង23រូបដោយក្នុងនោះក្រុមប្រកាន់រីកស្វាយរៀងជាប់ច្រើនជាងគេដល់ទៅ7រូបគណៈដែលបង្ហាញខ្លួនបានអរនៅលីកកម្ពុជានោះហើយក្រុមភ្នំពេញក្រោនជាប់5រូបក្រុមវិសាខាជាប់3រូបបង្កេតជាប់2រូបនិងក្រៅពីនោះសរសងតែជាក្រុមផ្សេងផ្សេងទៀតនៅលីកកម្ពុជាលីកកម្ពុជាក្រុមនឹងត្រឡប់មកវិញនៅថ្ងៃទី30និង31ចុងខែមីនានេះហើយការប្រកួតប្រជែងក៏កាន់តែខិតនឹងចិត្តបញ្ចប់ដែរដូច្នេះនេះគឺជាពេលវេលាដែលយើងរងចាំមើលក៏ដូចជាការបង្ហាញខ្លួនរបស់កីឡាករជាមួយនឹងក្រុមជម្រើសជាតិវិញម្ដង